អ្នកប្រយុទ្ធមនុស្សឈើសុខធីហៅកាកាបានបង្ហើបថាកម្រិតអេរបស់គុណខ្មែរយើងមិនអាចឈ្នះកម្រិតអេរបស់មួយថៃនោះទេបងប្អូនប្រិយមិត្តតើបងប្អូនគិតថាសម្ដីរបស់សុខធីជីកាពិតដែរឬក៏យ៉ាងណាខណៈដែលបច្ចុប្បន្ននេះក៏កំពុងតែល្បាញល្បីទូទាំងពិភពលោកទៅហើយហើយនៅក្នុងបទសម្ភាសន៍មួយសុខធីបានផ្ដល់បទសម្ភាសន៍ ទៅដល់អ្នកសារព័ត៌មានរបស់ព្រះរាជាណាចក្រកម្ពុជាយើងដោយបាននិយាយថាអ្នកប្រដាល់កម្រិតអេរបស់ព្រះរាជាណាចក្រកម្ពុជាយើងបើប្រៀបធៀបទៅនឹងអ្នកប្រដាល់កម្រិតអេរបស់ថៃគឺសមត្ថភាពរបស់ពួកយើងពេលនេះគឺមិនទាន់ដល់គេនោះទេគេនៅកម្រិតខ្ពស់ជាងយើងបងប្អូនប្រកាសជាបានស្គាល់ហើយថាអ្នកប្រយុទ្ធមនុស្សឈើសុខធីហៅកាកាគឺជាកីឡាករដែលមានបទពិសោធន៍ប្រកួតច្រើន ជាពិសេសគេធ្លាប់ប្រកួតនៅឯសង្វៀនធំៗលើពិភពលោកដូចជាសង្វៀនហុកឃីងសង្វៀនវ៉ាន់ឆាមពីនស៊ីបសង្វៀនវ៉ាន់លុមភីនីសង្វៀនរាជាមដំណើរប៉ោះលេខ7ជាដើមសុខធីគឺជាកីឡាករដែលទើបតែនៅឈ្នះនៅខ្សែក្រវ៉ាត់ KKIF ថ្មីៗនៅក្នុងឆ្នាំ2024នេះផងដែរដែលបានយកឈ្នះទៅលើកីឡាករចិនដោយពិន្ទុសុខធីបងប្អូនបានស្គាល់ច្បាស់ណាស់ មានបទពិសោធន៍ជោគជួមនៅឯបរទេសស្រុកថៃហើយក៏បានស្គាល់នៅកីឡាករថៃជាច្រើនសុខធីបាននិយាយថាសមត្ថភាពកម្រិតអេរបស់គេគឺគេខ្លាំងជាងយើងគេល្អជាងយើងយើងនៅមានកម្រិតទាបជាងគេនៅឡើយទេបើប្រៀបធៀបបច្ចុប្បន្នកម្រិតអេរបស់ប្រជាជាតិចក្រកម្ពុជាយើងទម្ងន់ 72 គីឡូក្រាមមានអ្នកលេងពូថៅដៃពិឃាតហឿនធីរ៉ាប្រសិនបើប៉ះជាមួយនឹង កម្រិត A លេខ 1 របស់ថៃមានសុបបូនមានកីឡាករតាវ៉ាន់ឆៃសៃតារាអញ្ចឹងគឺយើងច្បាស់ណាស់ប្រកាសជាទៅមិនរួចជាមួយនឹងតាវ៉ាន់ឆៃនោះទេដែលបច្ចុប្បន្ននេះគឺសុបបូនបានចាញ់ជាមួយនឹងតាវ៉ាន់ឆៃអញ្ចឹងកម្រិតលេខ 1 នេះគឺបានទៅលើតាវ៉ាន់ឆៃហើយអញ្ចឹងបងប្អូនគិតថាប្រសិនបើធឿនធីរ៉ាសមត្ថភាពពេលនេះជួបជាមួយនឹងតាវ៉ាន់ឆៃឬក៏សុបបូនតើអាចយកជ័យជំនះ លើគេបានដែរឬក៏យ៉ាងណាខណៈដែលពេជ្រសម្បត្តិដែលបងប្អូនគិតថាជាកម្រិត A ហើយនៅក្នុងចំនួន 60 គីឡូក្រាមហើយនៅឯស្រុកថៃនោះតារាប្រចាំសង្វៀនមានសុពលេកឬក៏រដ្ឋាងជីបមិងនុនសុទ្ធសឹងតែជាកីឡាករដែលខ្លាំងដែលល្បីជួបដៃគូលើកណាតែងតែបដូរដៃគូឲ្យឈ្នះតើបងប្អូនគិតថាពេជ្រសម្បត្តិអាចមានសមត្ថភាពជួបជាមួយដែរឬក៏យ៉ាងណា ប្រកកម្ពុជាយើងមានពេជ្រសម្បត្តិមានឈុតសេរីវ៉ាន់ថងមានសុកធីហាកាកាមានកីឡាករឃឹមបូរ៉ាសុទ្ធសឹងតែជាកីឡាករស្ថិតនៅក្នុងប្រភេទទម្ងន់ 60-61 គីឡូក្រាមនេះហើយហើយក៏ជាកីឡាករដែលខ្លាំងនៅក្នុងប្រទេសជាណាចក្រកម្ពុជាយើងផងដែរដោយបងប្អូនបានស្គាល់កីឡាករឡាវចិត្រាឡាវចិត្រាបច្ចុប្បន្ននេះកំពុងតែឡើងជើងខ្លាំងហើយគេធ្លាប់ចាញ់ស៊ុបប៊ឺលេកម្ដងមកហើយ ហើយឡាវចត្រាថ្មីៗក៏មានកូនចិត្តមួយថាចង់សាកជាមួយនឹងស៊ុបប៊ឺលេកម្ដងទៀតផងដែរខណៈដែលកីឡាករសេកសាន់អខ្វាន់មឿងដែលជាស៊ុបស្តាររបស់សង្វៀនវ៉ាន់នៅក្នុងប្រភេទទម្ងន់ 65 គីឡូក្រាមក៏ធ្លាប់ជួបជាមួយនឹងឡាវចត្រារហូតទៅដល់2 ដងទៅហើយបងប្អូនចឹងប្រសិនបើមានឱកាសយើងចេញទៅលេងនៅសង្វៀនវ៉ាន់តើសមត្ថភាពយើងពេលនេះអាចប៉ះកម្រិតលេខ 1 របស់គេបានដែរឬក៏យ៉ាងណា ឬក៏ដោយដើម្បីដែលសុកធីបានយាយមែនសុកធីក៏ធ្លាប់រងបរាជ័យនៅក្រោមរន្ទះជើងរបស់រដ្ឋខាងជីបមឹងនុនផងដែរហើយសុកធីក៏ធ្លាប់ឈ្នះក៏ធ្លាប់ចាញ់នៅឯសង្វៀនវ៉ាន់ឆាមពីនស៊ីបចឹងបទពិសោធន៍របស់សុកធីក៏ច្រើនក្រាស់ក្រែលផងដែរនៅលើសង្វៀនវ៉ាន់ឆាមពីនស៊ីបហើយបងប្អូនគិតថាប្រសិនមើលគុណខ្មែរយើងមានព្រំសំណាងមានឡាវចត្រាមានធឿនធីរ៉ា មានកីឡាករសុកធីឈុតសេរីវ៉ាន់ថងតាប៉ះជាមួយនឹងលំដាប់របស់គេដូចជាស៊ុបប៊ឺលេករតហាំងសេកសាន់កីឡាករតាវ៉ាន់ឆៃឬក៏ស៊ុបប៊ឺបនដែលទៅជាម្ចាស់ខ្សែក្រវ៉ាត់កម្រិតពិភពលោកតែយើងអាចយកឈ្នះគេបានដែរឬក៏យ៉ាងណាបងប្អូនប្រិយមិត្តការចែករំលែកក៏សូមបញ្ចប់ចំណែកអរគុណច្រើនជម្រាបលា